ឱកាសមាសសម្រាប់អ្នកលេងខ្នាយតាន់អេអាមរិនពូថងបានចូលមកដល់ហើយប្រសិនបើឆ្លងផុត2កងពលនេះរូបគេនឹងមានឱកាសឡើងទៅដណ្ដើមខ្សែក្រវ៉ាត់នៅលើសង្វៀនលំដាប់មាតុឋានប្រទេសថៃទៀតផងមុននេះបន្តិចបើយោងតាមកិច្ចសម្ភាសក៏ដូចជាការចុះផ្សាយនៅលើ Page ធំធំរបស់ប្រទេសថៃបានឲ្យដឹងថាសម្រាប់កីឡាករកម្ពុជាអេអាមរិនពូថងបន្ទាប់ពីទទួលបានជ័យជំនះពីប្រកួតជាប់គ្នានៅលើសង្វៀនមាតុឋានប្រទេសថៃកូនសិស្សរបស់លោកគ្រូអេពូថងរូបនេះនឹងមានឱកាសឡើងទៅដណ្ដើមខ្សែក្រវ៉ាត់ទម្ងន់135ផោនជាមួយនឹងជើងខ្លាំងលំដាប់ប្រទេសថៃម្នាក់ក៏ប៉ុន្តែត្រូវតែឆ្លងកាត់កីឡាករ2រូបនេះសិនតាប្រិមត្តឥឡូវនេះយើងមកតាមដានបាទអត្ថបទព័ត៌មានមួយដែលបានចុះផ្សាយមកនេះក្តៅក្តៅហើយបងប្អូនយើងក៏តែងតែទន្ទឹងនឹងរង់ចាំហើយក៏ចង់ឃើញឥឡូវបានមកដល់ហើយយោងតាមផេកផេជឌីដែលបានអញ្ជើញលោកគ្រូអេពូថងនិងអេអាមរិនចូលមកកាន់កម្មវិធីវិភាគបដាល់និងជជែកវិញ្ញាណអំពីប្រដាល់មុននេះបានឲ្យដឹងថាអេអាមរិនពូថងនឹងមានឱកាសឡើងទៅប្រជែងដណ្ដើមខ្សែក្រវ៉ាត់ពីកីឡាករថៃដែលមានរហស្សនាមថាអ្នកលេងកែងខ្មោចហ្វុកណយប៉ុន្តែមុននឹងមានឱកាសឡើងទៅដណ្ដើមខ្សែក្រវ៉ាត់នេះអេអាមរិនអាចនឹងជួបកីឡាករ2រូបនេះសិនមានផេតដាំនិងឌួងសំភុងសម្រាប់កីឡាករ2រូបដែលក្រុងនឹងដាក់ឲ្យជួបជាមួយនឹងអេអាមរិននេះបើនិយាយអំពីប្រវត្តិនោះគឺមិនទៅណាឆ្ងាយទេគឺសិតតែសាច់យើងទេបាទសាច់យើងនេះបានន័យថាម៉ូយើងសម្រាប់ផេតដាំគេធ្លាប់ឈ្នះសិស្សច្បងរបស់អេអាមរិនម្ដងរួចមកហើយគឺឈ្នះបងឆៅយេនឌីណាកាលពីយូរឆ្នាំដែរហើយសម្រាប់ឯឌួងសំភុងបងប្អូនប្រកាសជាស្គាល់ហើយកីឡាករថៃរូបនេះមកប្រកួតនៅស្រុកខ្មែរមិនក្រោម10ដងនោះទេរួមទាំងធ្លាប់ឈ្នះជើងខ្លាំងកំពូលកំពូលរបស់កម្ពុជាទៀតផងក៏ប៉ុន្តែកីឡាករឌួងសំភុងនេះក៏ធ្លាប់ចូលស៊ូពើរបស់ឡាវចត្រាបាទធ្វើឲ្យរបួសបាក់ធ្ងន់ផងដែរបាទអញ្ចឹងបងប្អូននេះគឺជាដំណឹងមួយបាទចែកជូនទៅកាន់បងប្អូនដែលជាអ្នកគ្រប់គ្រងបដាល់ឲ្យបានដឹងថាតើអេអាមេរិកអាចឆ្លងផុត2កងពលនេះអត់ដើម្បីមានឱកាសមាសបាទឡើងទៅដណ្ដើមខ្សែក្រវ៉ាត់បាទខ្សែក្រវ៉ាត់គឺមិនទៅតាមពីខ្សែក្រវ៉ាត់ទ្រូទេបាទពីកីឡាករហ្វុកណយដែលមានរហស្សនាមថាអ្នកលេងកែងខ្មោចបាទហ្វុកណយនេះគាត់ចាប់ផ្ដើមល្បីខ្លាំងបាទដល់ពេលដែលគាត់ឈ្នះខ្សែក្រវ៉ាត់ទ្រូកាន់តែល្បីនោះគឺគាត់ឈ្នះកីឡាករម្នាក់ដែលជាប់ចំណាត់ថ្នាក់លេខ1នៅឯប្រទេសថៃនៅក្នុងកម្មវិធី U1 ដែលថៃនោះក៏មានសានដាដេតប្រកួតដែរគឺកីឡាករហ្វុកណយនេះបានឈ្នះកីឡាករឡាំណាំមុនលេចបាទឡាំណាំមុនលេចនេះគឺជាកីឡាករយອດមួយរបស់ថៃឬក៏ហៅថាកីឡាករដែលជាប់ចំណាត់ថ្នាក់លេខ1បាទហើយបងប្អូនចាំមើលបាទប្រកួតបន្តបន្តទៀតអេដមីនម៉ែណាអេដមីនម៉ែបើសិនជាក្នុងករណី2នាក់មានឌួងសំភុងនិងផេតដាំអេដមីនម៉ែថាបើសិនជាអាមេរិនជួបគឺអាចជួបផេតដាំជាងព្រោះផេតដាំនេះគឺខ្សែគាត់នៅផេតជនឌីស្រាប់បាទរីឯឌួងសំភុងយូយូមកវាយនៅផេតជនឌីម្ដងបាទនេះការម៉ែរបស់អេដមីននេះណាហើយបើសិនជាមែនបាទគឺអេអាមេរិននឹងតឹងយើងមើលអំពីសមត្ថភាពបាទឌួងសំភុងនិងផេតដាំរងថ្ងៃនេះគឺគាត់នៅតែវាយគូឯងដែរបាទវាយគូឯងដែរនៅផេតជនឌីក៏ដូចជាសង្វៀនផ្សេងបាទអញ្ចឹងបងប្អូនចាំតាមដានបន្តទៀតបាទថាតើអេអាមេរិនបាទនឹងត្រូវប៉ះអ្នកណានៅប្រកួតបន្តបន្ទាប់ប៉ុន្តែកម្មវិធីគេគឺគេចង់ឲ្យប៉ះពីរអ្នកហ្នឹងបាទបន្ទាប់មកនឹងមានឱកាសឡើងមុខដណ្ដើមខ្សែក្រវ៉ាត់ជាមួយអ្នកលេងកែងខ្មោចហ្វុកណយ